តារាជាតួអង្គ AI ក្នុងសាច់រឿងតម្លៃរបស់យើងជាតួឯកសម្ដែងជាអគ្គនាយកក្រុមហ៊ុន KHNP ដែលមានចក្ខុវិស័យវែងឆ្ងាយចង់បង្កើតផលិតផលដែលជារបស់ខ្មែរក្តីសុបិនតារាគឺបង្កើតរោងចក្រដ៏ធំមួយជារបស់ខ្មែរនៅប្រទេសមួយមានមនុស្សមួយក្រុមកំពុងព្យាយាមបង្កើតអ្វីមួយដើម្បីឲ្យខ្មែរមានផលិតផលល្អប្រើដោយដៃខ្មែរនិងគំនិតខ្មែរតារាជាយុវជនខ្មែរដែលមានក្តីស្រមៃចង់បង្កើតផលិតផលខ្មែរឲ្យមានគុណភាពស្មើបរទេសលើកស្ទួយផលិតផលក្នុងស្រុក មុនពេលទៅដល់ដៃអតិថិជន ផលិតផលនីមួយៗត្រូវឆ្លងកាត់ការត្រួតពិនិត្យយ៉ាងតឹងរឹង មនុស្សគ្រប់គ្នានៅទីនេះកំពុងយកចិត្តទុកដាក់ខិតខំធ្វើការដោយចេញពីបេះដូង ពួកគេមិនចង់លក់តែផលិតផលទេ តែចង់លក់ទំនុកចិត្តដល់អតិថិជនគ្រប់ការវេចខ្ចប់គឺជាក្តីសង្ឃឹមមួយសម្រាប់អនាគតផលិតផលខ្មែរ ពីរោងចក្រទៅកាន់គ្រួសារខ្មែររាល់ផលិតផលទាំងនេះកើតចេញពីការតស៊ូសម្រាប់តារានេះមិនមែនគ្រាន់តែជាអាជីវកម្មទេ តែជាក្តីស្រមៃរបស់ខ្មែរ ពួកគេជឿថាថ្ងៃមួយផលិតផលខ្មែរនឹងធ្វើឲ្យមនុស្សខ្មែរមានមោទនភាព យើងមិនចង់លក់ផលិតផលដើម្បីតែលុយទេ តែយើងចង់លក់តម្រូវការនិងសេចក្តីសុខដល់មនុស្សគ្រប់គ្នា។